ាក់ពាក្យបណ្ដឹងលើឯប៉ោះប៉ូលីសប្រាប់ថាខ្សែដៃមាសរបស់ Tristan បានបាត់ស្ត្រីម្នាក់នោះពិបាកចិត្តខ្លាំងណាស់នៅពេលដែលប៉ូលីសមកដល់គេបានឃើញថាវាគ្មានស្លាកស្នាមបំបែកកញ្ចក់ចូលទេគ្មានភាពរីបាយក្នុងការចាក់សោនោះទេគ្មានស្លាកស្នាមកោះទ្វារមានតែស្វាមួយប៉ុណ្ណោះដែលបាក់បែកមានតែភាពរញ៉េរញ៉ៃនៅខាងក្នុងផ្ទះនិងមានស្នាមជើងនៅលើកន្លែងជន់ថ្ងៃបន្ទាប់លោកម៉ៃត្រូវបានចាប់ខ្លួនពីបាត់បន្លំហេតុអ្វីដោយសារបងអួតបានបាយពីខាងក្នុងកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា